សូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាកណានីដែរឆ្មាលោកយកនៅអត្ថបទព្រមានថ្មីមេទៀតហើយដែលមានចំណងជើងថាលោកស្រីត្រីដាណាមិនខ្វល់សម្ដីអ្នកណានិយាយបង្ហាញមានប្រាក់ពាក់ពេញខ្លួនដោយដែលប្រិមត្តបានជ្រាបលើមកហើយថាមួយរយៈចុងក្រោយនេះលោកស្រីត្រីដាណា អ្នកចំនួនល្បីឈ្មោះទទួលបានការចាប់អារម្មណ៍ខ្លាំងពីមហាជនជាច្រើនដោយសារតែរឿងបាត់ទំនាស់ក្នុងគ្រួសាររបស់លោកស្រីផ្ទាល់ប៉ុន្តែបែរជាត្រូវបានគេថាសម្ដែងទៅវិញដោយឡែកទៀតសោតលោកស្រីត្រីដាណាក៏បានចេញមុខបញ្ជាក់យ៉ាងច្បាស់ថាចំពោះបញ្ហានេះវាបានកើតឡើងជាយូរមកហើយដោយចង្គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកហ្នឹងជាពិសេសលោកស្រីក៏បានបង្ហាញពីការរកស៊ីកាក់កប ទទួលបានប្រាក់ចំណូលយ៉ាងច្រើនដែលមិនចាំបាច់អ្វីត្រូវប្រើវិធីហែកហួររឿងគ្រួសារនោះឡើយមិនតែប៉ុណ្ណោះលោកស្រីថែមទាំងបានបង្ហាប់ថាពិតជាឆ្អែតចិត្តលែងប្រាថ្នាចង់បានប្តីហើយក៏ស្បត់ឈប់យកប្តីជារៀងរហូតទៀតផងជាក់ស្ដែងផងដែររហូតមកដល់ពេលនេះជុំវិញរឿងគ្រួសាររបស់លោកស្រីទៅនឹងបើសំទោសទៅនឹងទៅជាយ៉ាងណានោះ ក៏មិនទាន់ប្រកាសអ្វីច្បាស់លាស់ដែរតែថ្មីថ្មីនេះលោកស្រីត្រីដាណាក៏បានចេញមកនិយាយតាមរយៈវីដេអូមួយដែលបង្កប់នូវយ៉ាងជ្រៅបើលាយឡំនឹងភាពរីករាយនិងក្តីសុខទោះបីជាបញ្ហានៅក្នុងគ្រួសារនៅមិនទាន់ចប់ស្រួលបួននៅឡើយទេហើយថែមទាំងបានបង្ហាប់ថាប្រាក់មិនខ្វះចាយសបាយចិត្តគ្រាន់តែចំណាយមាត់ញាតបន្តិច បន្ថែមពីនេះលោកស្រីត្រីដាណាក៏មិនខ្វល់អ្វីច្រើនឡើយពេលនេះលោកស្រីបង្ហាញអារម្មណ៍សប្បាយរីករាយជាមួយនឹងការរកស៊ីយ៉ាងរីកចម្រើនយ៉ាងខ្លាំងរបស់ខ្លួនសម្រាប់អត្ថបទមួយនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូម